ថ្ងៃនេះមកនិទានរឿងឲ្យកូនមនីរត់ស្ដាប់រឿងបណ្ដាសាទេវតាកំណាចជារឿងរបស់ក្មេងៗយើងហ្នឹងអានឲ្យកូនស្ដាប់ពេលគេយប់ឡើងគ្រាមួយមានម្ចាស់ក្សត្រីមួយអង្គប្រសូតបានបុត្រដ៏ស្រស់ស្អាតព្រះមហាក្សត្រសប្បាយព្រះទ័យយ៉ាងខ្លាំងហើយបានសម្រេចរៀបចំកម្មវិធីដ៏ធំមួយព្រះអង្គបានអញ្ជើញទេវតាទាំង7មកចូលរួមកម្មវិធីនេះតែទ្រង់ភ្លេចអញ្ជើញទេវតាចំណាស់ម្នាក់ទេវតាចំណាស់នោះខឹងយ៉ាងខ្លាំងទេវតាចំណាស់ខឹងហើយបានមកចូលរួមកម្មវិធីដោយគ្មានការអញ្ជើញអ្វីឡើយនាងបាននិយាយថាខ្ញុំត្រូវបានមកចូលរួមកម្មវិធីដោយមិនមានការអញ្ជើញទេតែយើងបាននាំយកកាដូមកជូនព្រះនាងទេវតាចំណាស់បានហើរចេញហើយនិយាយថានៅពេលព្រះនាងមានព្រះជន្ម16ព្រះវស្សាព្រះនាងនឹងចាក់ទម្លុះដៃខ្លួនឯងហើយសោយទីបង្គត់ទៅព្រះមហាក្សត្រនិងព្រះរាជិនីព្រួយព្រះទ័យយ៉ាងខ្លាំងម្នាក់ក្នុងចំណោមទេវតាទាំង7បានសម្រេចចិត្តជួយនាងនិយាយថាព្រះនាងនឹងមិនសោយទីបង្គត់ទេនៅពេលព្រះនាងចាក់ទម្លុះដៃខ្លួនឯងនោះព្រះនាងគ្រាន់តែផ្ទុំទេព្រះនាងនឹងភ្ញាក់ឡើងវិញនៅពេលព្រះអង្គម្ចាស់មួយអង្គបានថើបព្រះនាងជាច្រើនឆ្នាំកន្លងផុតទៅព្រះនាងកាន់តែធំឡើងនៅពេលព្រះនាងមានព្រះជន្ម16ព្រះវស្សាព្រះនាងសម្រេចព្រះហឫទ័យដើរក្នុងព្រះរាជវាំងចុងក្រោយព្រះនាងបានដើរកាត់បន្ទប់តូចមួយព្រះនាងបានឃើញស្ត្រីចំណាស់ម្នាក់កំពុងអង្គុយក្នុងបន្ទប់ហើយកំពុងរវៃស្ត្រីចំណាស់នោះពិតជាទេវតាកំណាចនាងសួរព្រះនាងថាតើព្រះនាងចង់រវៃអំបោះទេព្រះនាងយល់ព្រមតែពេលព្រះនាងព្យាយាមរវៃព្រះនាងបានចាក់ទម្លុះម្រាមដៃរបស់ខ្លួននៅពេលនោះព្រះនាងផ្ទុំលក់បាត់ទៅព្រះមហាក្សត្រនិងព្រះរាជិនីមិនសប្បាយព្រះទ័យតតែសោះហើយទ្រង់បានដាក់ព្រះនាងនៅលើគ្រែដ៏ស្រស់ស្អាតមួយនៅពេលទេវតាចិត្តល្អបានឮដំណឹងនេះនាងបានមកដល់រាជវាំងហើយបានធ្វើឲ្យមនុស្សក្នុងរាជវាំងដេកលក់ទាំងអស់ឥឡូវពួកគេនឹងភ្ញាក់ពីដំណេកវិញនៅពេលព្រះនាងភ្ញាក់ដឹងខ្លួន100ឆ្នាំកន្លងផុតទៅព្រៃក្រាស់បានដុះជុំវិញព្រះរាជវាំងហើយបានបាំងចិត្តមានតែរាជវាំងខ្ពស់ជាងគេបំផុតដែលអាចមើលឃើញពីចម្ងាយថ្ងៃមួយមានព្រះអង្គម្ចាស់ដ៏ក្លាហានមួយអង្គកំពុងដើរប្រមាញ់សត្វនៅក្នុងព្រៃទ្រង់បានទតឃើញនគររាជវាំងហើយទ្រង់បានសម្រេចព្រះទ័យយាងចូលក្នុងនោះទ្រង់បានយាងចូលក្នុងរាជវាំងហើយដើរពីបន្ទប់មួយទៅបន្ទប់មួយទៀតទ្រង់បានទតឃើញមនុស្សជាច្រើនកំពុងដេកលក់ចុងក្រោយទ្រង់បានយាងចូលដល់បន្ទប់ដែលជាកន្លែងព្រះនាងផ្ទុំព្រះនាងមើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់ព្រះអង្គបានថើបថ្ពាល់ព្រះនាងថ្នមនៅពេលនោះព្រះនាងបានភ្ញាក់ពីដំណេកមនុស្សជាច្រើនក្នុងរាជវាំងក៏បានភ្ញាក់ដែរព្រះអង្គម្ចាស់និងព្រះនាងបានរៀបអភិសេកភ្លាមហើយរស់នៅយ៉ាងសុខសាន្តជារៀងរហូតឥឡូវនេះរឿងយើងក៏បានចប់ដែរអរគុណច្រើនសម្រាប់ស្ដាប់ទាំងអស់គ្នា